ជំរាបសួរបងប្អូនស្វាគមន៍មកកាន់កំណប់នេះជាវីដេអូទី1ឯដែលខ្ញុំនឹងធ្វើ content ពាក់ព័ន្ធជាមួយនឹងការងារសូមណែនាំខ្លួនសិនដោយសារជាវីដេអូទី1ណាអញ្ចឹងខ្ញុំឈ្មោះហេងបញ្ញាសប្តាហ៍គឺជាបុគ្គលិកនៅក្នុងក្រុមហ៊ុនឯកជនមួយក្នុងតួនាទីជា PR and Marketing Manager ហើយតាមពិតខ្ញុំចង់ធ្វើ content នេះយូរហើយតែខ្ញុំចាំពេលវេលាបន្តិចដោយសារមាតិកាមួយចំនួនអាចធ្វើភ្លាមៗបាននៅពេលដែលគិតឃើញឬក៏ចង់ធ្វើប៉ុន្តែសម្រាប់ content របស់ខ្ញុំវាពាក់ព័ន្ធជាមួយពេលវេលានិងតួនាទីហើយនិងបទពិសោធន៍អញ្ចឹងវាត្រូវការពេលវេលាមួយដែលស័ក្តិសមហើយខ្ញុំគិតថាពេលនេះគឺជាពេលស័ក្តិសមបំផុតសម្រាប់ឲ្យខ្ញុំចេញមាតិកាមួយនេះឡើងអញ្ចឹងកុំឲ្យវែងឆ្ងាយខ្ញុំចូលទៅលើប្រធានបទមាតិការបស់យើងបន្តិចខ្ញុំនឹងនិយាយតែ3រឿងឯងនៅក្នុង content ទាំងមូលរបស់ខ្ញុំរឿងទី1គឺខ្ញុំនិយាយអំពី marketing strategy យុទ្ធសាស្ត្ររបស់ទីផ្សារតើទីផ្សារគួរធ្វើរបៀបម៉េចបត់បែនតាមទីផ្សារតាមផ្លូវណាអឺដោយសារបទពិសោធន៍របស់ខ្ញុំតាំងពីធ្វើការមកច្រើនជាង10ឆ្នាំហើយប្រឡូកទៅលើ sales and marketing so ខ្ញុំគិតថាខ្ញុំមានបទពិសោធន៍សមរម្យល្មមដែលអាចចែករំលែកបានមិន perfect ទេប៉ុន្តែអាចចែករំលែកបានអញ្ចឹងអឺក្នុងន័យនេះខ្ញុំចង់ចែករំលែកអីដែលខ្ញុំមានជូនបងប្អូនពាក់ព័ន្ធជាមួយនឹង marketing strategy ទី1ហើយទី2ខ្ញុំចង់ចែករំលែកបងប្អូនពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងបុគ្គលិកអានេះជា basic ទូទៅសម្រាប់ manager ទាំងអស់តែងតែត្រូវតែមានមិនតែងតែមានទេត្រូវតែមានបើសិនជាមានបុគ្គលិកក្រោមមកបានហើយអត់ចេះគ្រប់គ្រងទេការងារប្រកាសជាបាត់ណាបាត់ណីអឺ OK បើកបន្តិចពាក់ព័ន្ធជាមួយការគ្រប់គ្រងបុគ្គលិកហ្នឹងថាថាបើសិនជាបុគ្គលិកគាត់ឧទាហរណ៍គាត់មានលេសច្រើនតែយើងគួរតែគ្រប់គ្រងគាត់របៀបម៉េចបុគ្គលិកសម្លឹងប្រាក់ខែបុគ្គលិកអត់ត្រូវគ្នាក្នុង department បុគ្គលិកអត់ចេះធ្វើការជាមួយ department ផ្សេងចូលចិត្ត complain ចូលចិត្ត drama តើយើងគ្រប់គ្រងរបៀបម៉េចហើយចុះបើបុគ្គលិកនេះជាបុគ្គលិកល្អ on time វិញតើយើងគួរ motivate គាត់ឬក៏គួរមានអីដែលលើកទឹកចិត្តគាត់សម្រាប់បុគ្គលិកល្អអញ្ចឹង។